សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃកម្មករជនជាតិចិនវាយរដ្ឋមន្ត្រីអូសូកាន់ដាមិនខ្លាចញញើតអីបន្តិចវីដេអូប្រតាយប្រតបប្រមាណជាង3នាទីត្រូវបានគេចែកចាយពីពេញបណ្ដាញសង្គមក្នុងប្រទេសអូសូកាន់ដានាប៉ុន្មានថ្ងៃនេះព្រោះតែជនជាតិចិនហ៊ានវាយដល់រដ្ឋមន្ត្រីប្រចាំប្រទេសបង្កឲ្យមានការសឹកខឹងសម្បាពីប្រជាជនយ៉ាងខ្លាំងផងដែរតាមរយៈវីដេអូថតបានគេឃើញអ្នកកាសែតជាច្រើនបានចុះទៅយកព័ត៌មានអំឡុងពេលរដ្ឋមន្ត្រីចុះទៅដល់កន្លែងស្នាក់នៅរបស់ជនជាតិចិនផ្ទាល់ពេលកាមេរ៉ារបស់អ្នកកាសែតកំពុងតែតម្រង់រង់ចាំថតសកម្មភាពរដ្ឋមន្ត្រីស្រាប់តែឃើញជនជាតិចិនហក់ស្ទុះទៅវាយរដ្ឋមន្ត្រីក្នុងបន្ទប់ធ្វើឲ្យកាមេរ៉ាចាប់បានសកម្មភាពស្ទើរតែទាំងស្រុងតាមប្រភពពីអ្នកកាសែតនៅកន្លែងកើតហេតុបាននិយាយថាបុរសជនជាតិចិនចំនួន2នាក់បានវាយតប់ទៅលោករដ្ឋមន្ត្រីទើបធ្វើឲ្យសន្តិសុខទាញចេញមកខាងក្រៅតាមប្រភពចុះផ្សាយរបស់សារព័ត៌មាន African News បានរៀបរាប់ថាជនជាតិចិនទាំង2នាក់នេះជាកម្មករជីកយករករ៉ែខុសច្បាប់នឹងមានបញ្ហារឿងធ្វើកិច្ចសន្យាជីករករ៉ែផងដែរតែគេមិនបញ្ជាក់លម្អិតស៊ីជម្រៅជាងនេះទេរវាងភាគីទាំងពីរក្រោមការអមដំណើរដោយរដ្ឋាភិបាលនិងសន្តិសុខច្រើនរូបគេឃើញបរិសុទ្ធជនជាតិចិនទាំងពីរនេះហាក់មិនខ្លាចរអាចំពោះរដ្ឋមន្ត្រីបន្តិចឡើយរហូតមានការវាយតប់មួយសន្ទុះនិងមានកម្មករផ្សេងទៀតមកជួយកងកម្លាំងសន្តិសុខម្នាក់បានស្រែកទៅកាន់បុរសជនជាតិចិនពេលកំពុងប្រតាយប្រតបថាឈប់ភ្លាមឈប់ភ្លាមគាត់ជារដ្ឋមន្ត្រីគុំធ្វើអីផ្ដេសផ្ដាសហេតុអ្វីបានជាវាយគាត់ក្រុមសន្តិសុខបានព្យាយាមចាប់ជនជាតិចិនបន្ថយកម្ដៅរួចពួកគេក៏ចាប់ញាត់ចូលរថយន្ត pick up តែម្ដងដើម្បីយកទៅសាកសួរបន្ថែមចំណែកអ្នកដែលប្រើប្រាស់អ៊ីនធឺណិតបានសម្ដែងអារម្មណ៍ខឹងសម្បាចំពោះកម្មករជនជាតិចិនទាំងពីរនេះដែលធ្វើអាកប្បកិរិយាមិនសមរម្យចំពោះមន្ត្រីជាន់ខ្ពស់របស់ពួកគេហេតុការណ៍នេះកើតឡើងនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2018នេះបាទអត្ថបទនេះខ្ញុំបាទដកស្រង់ចេញពីប្រភពសារព័ត៌មាន website Morning Press ផងដែរបាទបើសិនជាចង់មើលវីដេអូយើងអាចចូលមកក្នុងគេហទំព័រ Morning Press នៅមើលវីដេអូចំពោះព័ត៌មានមួយនេះផងដែរបាទនៅពេលនេះ Channel Sevat សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា